បងប្អូនស្គាល់ខាងក្រោយខ្ញុំអីអត់ហើយចម្បើងហើយស្គាល់ទាំងអស់គ្នាចម្បើងស្រុកស្រែចម្បើងហើយចង់និយាយរឿងប្រវត្តិចម្បើងបន្តិចកាលនោះក្មេងអានឹងប្រវត្តិខ្ញុំនេះមិនគេផ្សេងទេអានេះចម្បើងហ្នឹងកាលនោះក្មេង ដល់ពេលខែច្រូតកាត់នេះអីពីមុនគេមានម៉ាស៊ីនស៊ីស្រូវដូចយើងឥឡូវទេពីមុនគេប្រើម៉ាស៊ីនបោកដល់ពេលឃើញគេបោកស្រូវម្ដងម្ដងនៅក្មេងទូចណាវាជាអាយុហើយជា8 9ឆ្នាំនេះទៅលេងពេញគុកច្បាហើយច្បាគេបាញ់ម៉ាស៊ីនមកសបាយលោតពេញទៅនឹងឯងម្នាក់ម្នាក់ស្រែកហូញ៉ាកដាលថ្ងៃក្តៅចេះមានលំមាស់គ្រាន់តែម៉ែគ្រាន់តែក្លេកភេជាងាយមកឃើញពប់កាច់ពាត់មកនោះវាយពីអាកន្លែងម៉ាស៊ីនច្រូតរត់មករត់ផ្ទះដីវាជាមួយគីឡូដីដែររត់កាន់ទៅយូរត់ដល់រត់មកផ្ទះមកផ្ទះវាល្ងាចឡើងម៉ែអត់នៅផ្ទះម៉ែទៅស្រែនោះគ្នាទៅប្រមូលចំបើងមកខ្ញុំមកកាច់ឈើដោត3 4មុំហ្នឹងទៅហើយចងខ្សែទៅយកចំបើងគ្របទៅលើធ្វើខ្ទមជ្រោកហើយខែហ្នឹងខែល្ងាដែរវាចូលខែ1ល្ងាហើយមានអីទៅពេលល្ងាចឡើងទៅចាស់ចាស់មុនទៅធម្មតាទៅម៉ោង7យប់ម៉ោង7ជាងគេផ្លត់ភ្លើងចង្គៀងដេកកាលនោះមានពូលម៉ែត្រដូចយើងហ្នឹងទេមានពូលទេទៅចង្គៀងដេកទៅមានដេកលួចហើបជើងមុងចេញតិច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 បានភួយមកមួយមានដេកចូលដេកក្នុងចំបើងនេះខលនៅទូចចូលដេកក្នុងចំបើងពុបទៅពេលព្រឹកឡើងភ្លឺស្រាងស្រាងម៉ោង5ម៉ែក្រោកឡើងដើម្បីអង្គក៏ទៅស្រែបាត់កូនទៅណាថារួមឃើញនោះដើរទៅរោមករោទៅមានអីនោះនោះកន្លែងនោះពីបាងអាកន្លែងធ្វើកូនខ្ទមដេកខែល្ងាមានទៅដេកទៅបាត់ល្ងាមួយយ៉ាងដែរមានទេពាត់រត់ចេញមករបូតខោតាមផ្លូវស្រែកវិញហ្នឹងឯង។